កិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020ក្រោមប្រធានបទសន្តិភាពសន្តិសុខនិងភាពនិងការអភិវឌ្ឍមនុស្សរបស់អង្គការសហព័ន្ធសន្តិភាពសកលបានប្រារព្ធពិធីបើកជាផ្លូវការនៅព្រឹកនៅទីក្រុងសេអ៊ូលសាធារណរដ្ឋកូរ៉េកាលពីព្រឹកថ្ងៃទី4ខែកុម្ភៈកិច្ចប្រជុំកម្ពុជាដ៏មានសារៈសំខាន់នេះត្រូវបានអញ្ជើញចូលរួមពីសម្ដេចឯកឧត្តមលោកជំទាវប្រមុខរដ្ឋាភិបាលប្រធានសភាអនុប្រធានាធិបតីអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិមេដឹកនាំសាសនានិងជនជាតិភាគតិចសាស្ត្រាចារ្យសមាជិកក្រុមអ្នកសារព័ត៌មានប្រមាណជា5000នាក់កិច្ចប្រជុំកម្ពុជានេះគឺជាវេទិកាអន្តរជាតិដែលបង្កើតឲ្យមានការពិភាក្សាផ្លាស់ប្ដូរបទពិសោធន៍ការចែករំលែកគតិបណ្ឌិតនិងការយល់ឃើញរបស់ថ្នាក់ដឹកនាំផ្សេងៗមេដឹកនាំសាសនាធុរជននិងតំណាងសង្គមស៊ីវិលដើម្បីចូលរួមកសាងពិភពលោកមួយប្រកបដោយការអស៊ីស្រ័យគ្នាទៅវិញទៅមកសន្តិភាពប្រកបដោយនិរន្តរភាពនិងវិបុលភាពសម្រាប់មនុស្សទាំងអស់គ្នានៅក្នុងពិធីបើកជាផ្លូវការនោះដែរបន្ទាប់ពីការសម្ដែងសិល្បៈរួចមកឯកឧត្តមបានឃីមូនអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមលីយូយ៉ាងអនុប្រធានសភានៃសាធារណរដ្ឋកូរ៉េលោកស្រីហាក់ចាហានមុនស្ថាបនិកអង្គការសហព័ន្ធសន្តិភាពសកលរួមទាំងថ្នាក់ដឹកនាំដទៃទៀតបានអញ្ជើញថ្លែងសន្ទរកថាទៅកាន់កិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020ក្រោមប្រធានបទសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សដែលបានធ្វើការកត់សម្គាល់ទៅនឹងការវិវត្តនៃសភាពការសកលលោកការប្រែប្រួលអាកាសធាតុពិសេសការផ្ទុះនៃជំងឺផ្លូវដង្ហើមប្រភេទថ្មីកូវីដ -19 នៅទីក្រុងវូហានប្រទេសចិននៅក្នុងសន្ទរកថាគន្លឹះរបស់បណ្ដាមេដឹកនាំទាំងអស់សុទ្ធតែបានចាត់ទុកថានាពេលបច្ចុប្បន្ននេះមានការយល់ដឹងកាន់តែច្រើនឡើងក្នុងចំណោមប្រជាជននៅពាសពេញពិភពលោកនៅតម្រូវការជាបន្ទាន់សម្រាប់ចក្ខុវិស័យប្រកបដោយភាពច្នៃប្រឌិតនិងភាពជាអ្នកដឹកនាំដ៏មោះមុតក្នុងករណីដែលយើងត្រូវដោះស្រាយបញ្ហាសំខាន់ដែលកំពុងកើតមានបញ្ហាប្រឈមទាំងនោះរាប់ចាប់ពីភាពក្រីក្រភេរវកម្មបម្រែបម្រួលអាកាសធាតុអសន្តិសុខស្បៀងការធ្លាក់ចុះសិលធម៌ការផ្លាស់ទីលំនៅដោយបង្ខំគ្រោះមហន្តរាយធម្មជាតិនិងការប្រកួតប្រជែងសភាវដ្ឋដែលបន្តប្រឈមនឹងសហគមន៍អន្តរជាតិនៅក្នុងសន្ទរកថាគន្លឹះរបស់លោកស្រីហាក់ចាហានមូនស្ថាបនិកអង្គការសហព័ន្ធសន្តិភាពសកលបានធ្វើការកត់សម្គាល់ថាសហព័ន្ធសន្តិភាពសកលដែលហៅកាត់ថា UPF បានចាប់ដៃគូជាមួយនឹងតំណាងរដ្ឋាភិបាលសង្គមស៊ីវិលនិងវិស័យឯកជនបានបើកដំណើរការកិច្ចប្រជុំកម្ពុជាអន្តរជាតិនានាដើម្បីលើកយកនៅបញ្ហានានានិងស្វែងរកដំណោះស្រាយប្រកបដោយប្រសិទ្ធភាពចំពោះបញ្ហាប្រឈមដែលកំពុងកើតមាននាសម័យកាលយើងនេះ UPFគឺមានការងារយ៉ាងសកម្មនៅក្នុងប្រទេសជាង150ជុំវិញពិភពលោកកម្មវិធីរបស់ UPF ផ្ដោតសំខាន់លើការកសាងសន្តិភាពនិងការដោះស្រាយចំនួនការពង្រឹងអាពាហ៍ពិពាហ៍និងគ្រួសារអំពីយុវជននិងសេវាកម្មនិងការគាំទ្របេសកកម្មការងាររបស់អង្គការសហប្រជាជាតិជាពិសេសអ្វីដែលគួរឲ្យកត់សម្គាល់ក្នុងចំណោមគំនិតផ្ដួចផ្ដើមរបស់ UPF គឺគម្រោងផ្លូវសន្តិភាពរង្វាន់សន្តិភាពសុនហៈនិងពានរង្វាន់ភាពជាអ្នកដឹកនាំនិងអភិបាលកិច្ចល្អសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់ពិធីបើកកិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020ក្នុងខ្លឹមសារដូចតទៅលើការសាងសង់សាលារៀនដំណើរការសាលារៀនការពង្រឹងគុណភាពនៃការប្រឡងនៅគ្រប់កម្រិតការពង្រឹងគុណភាពសាលារៀនចំនួន3ការពង្រឹង
ការសិក្សាជំនាញបច្ចេកទេសនៅតាមវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសការស្រាវជ្រាវលើមុខវិជ្ជាវិទ្យាសាស្ត្រពិតបច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាការផ្ដល់អាហារូបករណ៍ដល់សិស្សក្រីក្រគ្រប់កម្រិតបន្ថែមពីលើនេះរាជរដ្ឋាភិបាលកម្ពុជាក៏បន្តពង្រឹងនិងអភិវឌ្ឍកម្រិតឧត្តមសិក្សាឲ្យឆ្ពោះទៅរកការស្រាវជ្រាវនិងនវានុវត្តន៍ដើម្បីពង្រឹងសមត្ថភាពនិងជំនាញរបស់ធនធានមនុស្សនៅកម្ពុជាឲ្យសមស្របទៅនឹងបរិបទថ្មីនៃការអភិវឌ្ឍជាពិសេសការពង្រឹងសហគ្រិនភាពក្នុងការរៀបចំម៉ូដែលធុរកិច្ចថ្មីការចាប់យកកលានុវត្តភាពពីបដិវត្តឧស្សាហកម្មទី4និងសេដ្ឋកិច្ចឌីជីថលដែលកំពុងផុលផុលឡើងរាជរដ្ឋាភិបាលបានជំរុញឲ្យមានការបង្កើតឡើងនូវប្រព័ន្ធអេកូឡូស៊ីដែលបង្កលក្ខណៈអំណោយផលដល់ការបង្កើតថ្មីនវានុវត្តន៍ការស្រាវជ្រាវនិងការអភិវឌ្ឍជាដើមឯកឧត្តមលោកជំទាវអស់លោករុស្សីបាយលើបទពិសោធន៍ជាក់ស្ដែងទាំងនេះក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំនៃប្រទេសកម្ពុជាដែលបានឆ្លងកាត់សង្គ្រាមផ្ទាល់និងបានខិតខំប្រឹងប្រែងស្វះស្វែងរកសន្តិភាពជូនប្រទេសតូចមួយនេះការកសាងនិងថែរក្សាសន្តិភាពមានតម្លៃមិនអាចកាត់ថ្លៃបានហើយសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពង្រឹងសន្តិសុខនិងការអភិវឌ្ឍមនុស្សជាតិជាតិក្នុងឱកាសនេះខ្ញុំសូមចែកចម្លែកនៅទស្សនៈមួយចំនួនដើម្បីចូលរួមចំណែកពង្រឹងសន្តិភាពសន្តិសុខនិងការអភិវឌ្ឍមនុស្សជាតិដូចខាងក្រោមទី1បន្តលើកកម្ពស់ប្រព័ន្ធពហុភាគីនិយមនិងសណ្ដាប់ធ្នាប់អន្តរជាតិដែលផ្អែកលើបទបញ្ញត្តិសម្ដៅបន្តពង្រឹងនិងពង្រីកសហប្រតិបត្តិការដើម្បីធានាឲ្យបាននូវសន្តិភាពសន្តិសុខសុវត្ថិភាពនិងស្ថិរភាពយ៉ាងពេញលេញតាមរយៈការជំរុញលើកកម្ពស់កិច្ចសន្តិភាពជិតស្និទ្ធការកសាងទំនុកចិត្តព្រមទាំងដោះស្រាយបញ្ហាដំបត់ដោយសន្តិវិធីនិងដោយឈលលើគោលការណ៍នៃច្បាប់អន្តរជាតិទី2ជំរុញវប្បធម៌សន្តិរាអន្តរជំនឿដើម្បីកសាងការយល់ដឹងអំពីគ្នាទៅវិញទៅមកការគោរពគ្នាការជឿទុកចិត្តគ្នាការអាស្រ័យអធ្យាស្រ័យគ្នាទៅវិញទៅមកនិងការគោរពឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍មិនជ្រៀតជ្រែកគោលការណ៍ចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃព្រោះថាការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងពីសំណាក់ប្រទេសខាងក្រៅតែតំណមកនៅក្តីវិនិច្ឆ័យនិងមហន្តរាយដល់ការអភិវឌ្ឍរបស់ប្រទេសទាំងនោះទី3ពង្រឹងកិច្ចសហប្រតិបត្តិការបន្តជំរុញសកលភាវូបនីយកម្មត្រូវធានាថាយន្តការកិច្ចការសហប្រតិបត្តិការរក្សាបាននូវស្មារតីបើកចំហនិងគ្រប់គ្រងប្រព័ន្ធពាណិជ្ជកម្មពហុភាគីជាពិសេសការពន្យឺនការតបជាប់រឿងសង្គមនិងសេដ្ឋកិច្ចរបស់យើងសម្រាប់ជំរុញរបៀបវិរៈនៃការអភិវឌ្ឍរបស់ប្រទេសនីមួយៗនិងសម្រាប់បាន
នៅការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នទី4ជំរុញការអភិវឌ្ឍតាមរយៈអភិក្រមក្នុងការកំណត់កត្តាមនុស្សជាស្នូលជាពិសេសចំពោះកិច្ចការងារអភិវឌ្ឍនិងប្រព័ន្ធសុខភាពសង្គមដោយជាការពង្រឹងគុណភាពអប់រំការកែលម្អសុខភាពការរស់នៅការកាត់បន្ថយភាពក្រីក្រនិងការបំរួមបំប្រួនកម្រិតនៃការអភិវឌ្ឍឲ្យស្របទៅនឹងការរីកចម្រើនយ៉ាងឆាប់រហ័សនិងឥតឈប់ឈរនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមខ្ញុំសង្ឃឹមយ៉ាងមុតមាំថាកិច្ចប្រជុំកម្ពុជាពិភពលោកឆ្នាំ2020នេះនឹងជំរុញឲ្យមានការពិភាក្សាយ៉ាងផុលផុលទៅលើស្ថានភាពនិងបញ្ហាប្រឈមដែលពិភពលោកកំពុងតែជួបប្រទះក្នុងពេលបច្ចុប្បន្នជាពិសេសទាក់ទងនឹងសន្តិភាពនិងការអភិវឌ្ឍមនុស្សជាតិក៏ដូចជាការសម្រេចបាននូវដំណោះស្រាយដែលមានលទ្ធភាពក្នុងការចូលរួមចំណែកកសាងពិភពលោកមួយពោពេញដោយសន្តិភាពជាតិក្នុងឱកាសនេះខ្ញុំសូមជម្រាបជូនឯកឧត្តមលោកជំទាវផងដែរថាប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ក្រោមប្រធានបទការពង្រឹងពហុភាគីនិយមដើម្បីកំណើនរួមនៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះក្នុងគោលបំណងបង្កើតការមូលមតិគ្នាជាអន្តរជាតិប្រកបដោយធម៌ពលស្រីពីសារៈសំខាន់នៃក្របខ័ណ្ឌពហុភាគីក្នុងការដោះស្រាយបញ្ហានិងការប្រឈមរបស់ពិភពលោកជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យមហាសន្និបាតនៃកិច្ចប្រជុំកំពូលពិភពលោកគម្រប់ខួប100ឆ្នាំនៃកិច្ចប្រជុំកំពូលអន្តរជាតិនៃក្រុមប្រឹក្សាសម្រាប់សន្តិភាពទទួលបានលទ្ធផលជោគជ័យធំធេងប្រកបដោយអត្ថន័យផ្លែផ្កានិងសូមជូនពរឯកឧត្តមលោកជំទាវលោករុស្មីសូមទទួលបាននូវសុខភាពបរិបូរណ៍ជាមួយនឹងសេចក្តីសុខសេចក្តីចម្រើននិងសម្រេចបានជោគជ័យគ្រប់ប្រការអរគុណសន្តិភាពសន្តិភាពដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីសន្តិភាពសូមអរគុណ